បាទអរគុណច្រើនដែលបានមកយកព័ត៌មានក្លឹបប្រកាន់រាជស្វ័យរៀងយុវជនក្រោមអាយុ18ឆ្នាំក្នុងការចូលរួមប្រកួតពានរង្វាន់សូកូលីកដែលជាពានរង្វាន់មួយដ៏ធំរបស់អាយអាដាមហ៊ុនម៉ូនីដែលលោកប្រធានសហព័ន្ធសហភាពយុវជនកម្ពុជាដែលជាពានមួយដូចដាស់ស្មារតីយុវជនយើងឲ្យចូលរួមលេងកីឡាហើយចំពោះការត្រៀមលេងពាននេះក្រមយុវជនអ៊ុយ18របស់ប្រកាន់ទិសស្វ័យរៀងជាទូទៅវាមិនមែនជាការត្រៀមទេវាជាការប្រកាសដើម្បីបណ្ដុះធនធានហើយអ្វីដែលសំខាន់គឺយើងបណ្ដុះស្មារតីឲ្យពួកគាត់ឲ្យចូលរួមលេងព្រោះវាជាកីឡាវាជាការប្រកួតមួយដើម្បីជាចំណងមិត្តភាពដើម្បីជាបទពិសោធន៍សម្រាប់ដែលយើងអភិវឌ្ឍពួកគាត់ថាឲ្យទៅជាឈុតធំរបស់ប្រកាន់ទិសស្វ័យរៀងឈុតធំអញ្ចឹងយើងត្រេកអរហើយយើងនឹងចូលរួមដោយកម្លាំងកាយកម្លាំងចិត្តក៏ដូចជាចូលរួមដោយការគាំទ្របំផុតធម្មតាជាការប្រកួតវាតែងតែប៉ះតកិច្ចទាំងគេហៅថាស្មារតីកម្លាំងកាយកម្លាំងចិត្តក៏ប៉ុន្តែយើងដឹងថាពានរង្វាន់សូកូលីកនេះគឺជាពានរង្វាន់ដែលប្រមូលទៅដោយយុវជនតាមបណ្ដា24ហើយមិន24ខេត្តក្រុងឯឥឡូវច្រើនខេត្តក្រុងហើយហើយនឹងមានតាមបណ្ដាក្រសួងបើតាមខ្ញុំអញ្ចឹងការប៉ះតកិច្ចទាំងស្មារតីទាំងកម្លាំងកាយនេះគឺជាបញ្ហាដែលយើងយកមកគិតអញ្ចឹងយើងបានទៅជែកជាមួយនឹងអ្នកគ្រប់គ្រងក្លឹបហើយយើងបានពិភាក្សាថាបញ្ហាហ្នឹងគឺយើងត្រូវការទៀមទាទីមួយគឺការមើលថែពីសំណាក់មានពេទ្យមានអីត្រឹមត្រូវដើម្បីប្រកួតហើយក៏ជាសំណុំពរដល់បងដែលជាគណៈកម្មការរៀបចំការប្រកួតនឹងឲ្យសូមឲ្យមានការប្រុងប្រយ័ត្នចំពោះពីនឹងព្រោះយើងដឹងហើយចូលបាល់ទាត់ពីតែចូលលើទីលានយើងអត់ដឹងថាអ្នកណាបានហាត់អ្នកណាបានហាត់ទេវាតែតែមានប៉ះតង្កិចអីក៏ប៉ុន្តែសម្រាប់ពួកខ្ញុំវាមានបញ្ហាត្រៀមខ្ពស់ដោយសារពួកយើងមានពេទ្យមានអីអញ្ចឹងទៅចូលទៅលេងនេះឲ្យវាមានតប្រហែលជា6 7 10នាក់ដែលមានអាយុព្រម18ឆ្នាំពី17ឆ្នាំដល់18ឆ្នាំក្រៅពីនឹងបងប្អូនមួយចំនួនធំអាយុធំដល់15 16អស់ហើយហើយក្នុងនោះគេក្រត់តដោយលេងអាយុមួយចំនួនអញ្ចឹងហើយខ្ញុំសង្ឃឹមថាពីនេះនឹងបានទទួលបានជោគជ័យទាំងអស់គ្នាបាទចំពោះខ្ញុំការចូលរួមនោះវាមាន4ចំណុចដែលខ្ញុំសុំទៅខាងថ្នាក់ដឹកនាំក្លឹបទី1គឺដើម្បីបទពិសោធន៍ក្មេងៗទី2លទ្ធផលខ្ញុំគិតថា50-50យើងអត់ផ្ដោតអារម្មណ៍ថា 100% ទេដោយសារអ្វីដែលខ្ញុំធ្វើគឺដើម្បីចម្រាញ់យកគុណភាពរបស់ប្រកបដើម្បីទៅជួបធំហើយទី3គឺដើម្បីរកចំណងមិត្តភាពទី4ដើម្បីបំផុសបំផុលយុវជនយើងឲ្យចូលរួមលេងកីឡាឲ្យទៅតាមអ្វីដែលជាការរីកចម្រើនរបស់ប្រទេសជាតិយើងហើយការបង្កើតឡើងដោយសហភាពសហព័ន្ធយុវជនដែលគាត់ខំប្រម៉ែប្រមូលយុវជនជិះពីគ្រឿងញៀនបងតូចបងធំហ្នឹងគឺមកលេងកីឡាអញ្ចឹងយើងមានស្មារតីមួយគឺចូលរួមអញ្ចឹងចំណុចទាំង4ហ្នឹងដែលធ្វើឲ្យខ្ញុំចូលរួមចំពោះដែលលទ្ធផលចាញ់ឈ្នះដូចខ្ញុំនិយាយគឺ50-50ឯងបើឈ្នះយើងលេងតាមអ្វីដែលយើងគ្រោងខ្ញុំយល់ថាធម្មតាមួយឆ្នាំទៅមួយឆ្នាំគេអត់ដែរអ្នករៀបចំគាត់អត់ដែររៀបចំថយក្រោយទេគឺគាត់មានមើលឃើញអ្វីមួយផ្លែគាត់មើលឃើញបណ្ដាគប់ផ្សេងផ្សេងលើតំបន់អាស៊ីឬភពលោកហ្នឹងមានអ្វីដែលរីកចម្រើនគឺគេបដូរហើយខ្ញុំជឿថាអ្នកដឹកនាំគាត់អត់ដែរធ្វើឲ្យមកក្រោយទេអញ្ចឹងធ្វើឲ្យទៅមុខគាត់ថាយើងយល់ក៏មិនយល់ទេតែប៉ុណ្្នឹងសម្រាប់ខ្ញុំគ្រប់ត្រោះធម្មតាតលៀងច្រើនប្រកួតល្អមែនតើល្អសម្រាប់ខ្ញុំមួយដែលបើថាបាល់ទាត់ធម្មតាក្រុមផ្សេងសាបានផ្សេងគេចង់ឈ្នះចាញ់អានឹងជារឿងការដឹកនាំរបស់គេក៏ប៉ុន្តែ
បាល់ទាត់ខ្ញុំជាតំណាងឲ្យយុវជនរបស់ស្វាយរៀងគឺត្រូវការប្រកួតច្រើនគឺចាំបាច់ជាងលទ្ធផលទៀតអឺចំពោះជាយោបល់របស់ខ្ញុំមតិយោបល់របស់ខ្ញុំផ្ទាល់សំណពរទី1គឺខ្ញុំសូមឲ្យពួកយើងទាំងអស់គ្នាចូលរួមដោយជឿជាក់លើការរៀបចំដោយគណៈកម្មាធិការរៀបចំការប្រកួតបូកជាមួយនឹងអាជ្ញាកណ្ដាលព្រោះជាទូទៅទាំងបញ្ហាលីកក៏ដោយគឺបញ្ហាទៅលើអាជ្ញាកណ្ដាលកម្មជឿអ្នកនេះកម្មជឿតែសូមម្ដងមួយសូមម្ដងមួយខ្ញុំជឿថាបងប្អូននឹងយល់ដោយសារខ្ញុំជឿថាអាជ្ញាកណ្ដាលគាត់គ្មានទៅកម្មជឿអីទេក៏ប៉ុន្តែជួនកាលមើលឃើញឬមិនមើលឃើញអានេះជាយោបល់របស់ខ្ញុំអញ្ចឹងសំណពរវោឆ្នាំទៅឃើញតវ៉ាអាជ្ញាកណ្ដាលតវ៉ាអីអាហ្នឹងខ្ញុំឃើញរាល់ឆ្នាំអញ្ចឹងឆ្នាំនេះចំពោះខ្ញុំគឺសំណពរទី1គឺការយោគយល់គ្នាដល់ចំណងមិត្តភាពសូមឲ្យលេងដល់ជឿជាក់លើការរៀបចំការប្រកួតរបស់គណៈកម្មាធិការសហភាពសហព័ន្ធយុវជន